មុននឹងបានស្បែកសស្អាត smooth ទន់ម៉ត់អលងហ្នឹងណាគឺមានច្រើនដំណាក់កាលមែនតើបងបងសិនជាបងបងចង់បានស្បែកដែលមានសុខភាពល្អ healthy skin ណាកុំផលរបស់ដែលមានជាតិកាត់តាបងបងប្រើតែផលិតផលសុទ្ធទៅគឺដឹងតែស្បែកស្អាតហ្មងតោះអញ្ចឹងយើងទៅមើលវិធីថាធ្វើម៉េចឲ្យស្បែកខ្លួនស្អាតដូចនារីជនជាតិជប៉ុនអញ្ចឹងផលិតផលថែស្បែកនៅក្នុងហាងលក្ខរិយាមានច្រើនខ្លាំងមែនតើបងយកមកដឹងពី scrub មុនណាបងបងបើ scrub ដល់វិញណាឥឡូវមាន stock ច្រើនខ្លាំងមែនតើមានដល់ទៅ8000នៅក្នុង stock ហ៎បងបងអ្នកដែលធ្លាប់ប្រើដឹងពីគុណភាពអីហើយសំខាន់គឺក្លិនក្រអូបហ្មងគ្រាន់តែបើកកមុបមកភាយក្លិនពេញបន្ទប់ហ្មងសាច់ scrub ទូចទូចម៉ត់ម៉ត់ល្អិតអត់ឈឺស្បែកគេហើយមានក្លិនក្រអូបជាប់ស្បែកបានយូរទៀត Dove នេះយើងមានជាប្រភេទសាប៊ូដុសខ្លួនដែរបងបងមានដបហើយនិង refill ចំណោះក៏ច្រើនដែរបងបងហើយសំខាន់គឺក្លិនក្រអូបហ្មងមានច្រើនប្រភេទទៀតដូចដែលនៅក្នុងវីដេអូនេះអញ្ចឹងមានទាំង scrub មានទាំងម៉ាស់អប់អញ្ចឹងបងបងអាចជ្រើសប្រើមួយណាក៏បានដែរឬក៏ប្រើទាំងពីរហ្មងក៏ល្អដែរបងបងបងអញ្ចឹងឥឡូវយើងចូលដល់សាប៊ូដុសខ្លួនមកដល់សាប៊ូដុសខ្លួនក៏មានច្រើនដែរយើងណែនាំបងបងតាម brand ហ្មងណាវាមកប្រភេទនេះសម្រាប់អ្នកដែលគាត់មានបញ្ហាមុននៅលើដងខ្លួនហើយ2000ទៀតហ្នឹងសម្រាប់ស្បែកធម្មតាទូទៅអាចប្រើបានវាជួយឲ្យមានក្លិនក្រអូបសម្អាតស្បែកបានល្អបើ brand ខោនេះវិញមានទាំងសាប៊ូដុំមានទាំងសាប៊ូទឹកប្រភេទកញ្ចប់ refill ក៏មានច្រើនដែរពពួកនេះចំណុះឡើង72លីត្រហ្មង brand Enhance វិញយើងមានប្រភេទ foam ហើយសំខាន់គឺមានក្លិនក្រអូបក្នុងមួយឈុតហ្នឹងមានកញ្ចប់ refill មួយបើ brand Hatomoki វិញក៏មានសាប៊ូដុសខ្លួនដែរសម្រាប់បងបងដែលចង់បានស្បែកមានសំណើមទន់រលោងអីអាចប្រើបានហើយកញ្ចប់ refill ក៏យើងមានដែរហេតុសាប៊ូដុសខ្លួនយើងមានច្រើន brand នៅក្នុង stock ហ៎បងបងដូច brand Botani ហ่ะតំយកចូល stock មកឯងហើយគេមានជាប្រភេទ foam ហើយនិងជាប្រភេទសាប៊ូទឹក gel ធម្មតាចឹងតាមចំណង់ចំណូលចិត្តបងបងអ្នកខ្លះគាត់ចូលចិត្តប្រើប្រភេទ gel ដុសមកបានចេញពពុះតែអ្នកខ្លះទៀតគាត់ចង់បានសាប៊ូណាដែលចុចមកវាចេញពពុះស្រាប់ចឹងងាយស្រួលសម្រាប់ពួកគាត់អាស្រ័យទៅលើចំណង់ចំណូលចិត្តរបស់បងបងស្រឡាញ់ brand មួយណាចង់ប្រើប្រភេទបែបណាបងអាចជ្រើសរើសប្រើមួយនឹងបានប្រភេទខ្លះអត្ថប្រយោជន៍ស្តៀងស្តៀងគ្នាឯងបងបងគ្រាន់តែខុស brand ខុសតម្លៃខុសចំណោះតែប៉ុណ្្នឹងឯងបើចំពោះលេលាបខ្លួនវិញកាន់តែខ្វះអត់បានហ្មងត្រូវតែប្រើបងបងដើម្បីទទួលបានស្បែកស្អាតបងជាមួយនឹងការពារកម្ដៅថ្ងៃបងបងប្រភេទនេះគឺ SPF 50បូក PA បូក4ជួយការពារស្បែកពីកាំរស្មី UV ការពារកុំឲ្យឡើងស្នាមចំអាចរយកុំឲ្យខ្មៅស្អាតសម្រាប់លេចិញ្ចឹមស្បែកនៅពេលយប់វិញក៏សំខាន់ដែរដើម្បីទទួលបានស្បែកស្អាតវា Relos ជាប្រភេទលេទឹកអប់ផ្ដល់សំណើមដល់ស្បែកបានល្អ Olivia Triple វិញល្បីខាងជួយផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែកសភ្លឺថ្លាកាត់បន្ថយស្នាមតឹងណែនប្រភេទលេវីតាមីន C ជួយបំពន់ស្បែកពីខាងក្នុងជួយស្បែកសភ្លឺថ្លា brand Kose នេះវិញរឿងក្លិនក្រអូបឲ្យលេខ1ហ្មងណាបងបងហើយសំខាន់គឺមានច្រើនក្លិនទៀត Honey មិនមែនមានតែប្រភេទថែសក់ឯណាបងបងលេលាបខ្លួនក៏មានដែរ Johnson Body Lotion វិញក៏ក្លិនក្រអូបដែរហើយជួយឲ្យស្បែកសមានសំណើមល្អទៀត Lova Serum Skin Milk នេះលក់ដាច់នៅក្នុងហាងណាបងបងឥឡូវនេះគេមានឈុត3 in 1ទៀតក្នុងហ្នឹងគឺគេមាន3ពណ៌នៅក្នុងឈុតតែមួយហ្មងលេទឹកដោះគោមួយនេះពី brand Kose បងបងអាចលាបបានទាំងមុខហើយនិងខ្លួនល្អមែនតើសម្រាប់អ្នកដែលគាត់មានស្បែកងាយប្រតិកម្មស្បែកស្ងួតរលាកហើយសម្រាប់ទារកក៏អាចប្រើបានដែរលេនេះឃើញចំណោះធំអត់បងបង1000មីលីលីត្រប៉ុន្តែតម្លៃធូរខ្លាំងមែនតើហើយសំខាន់គឺក្លិនក្រអូបផ្ដល់សំណើមជាប់ស្បែកទៀតបើ brand Yolo នេះវិញលេលាបយប់ឡើងផ្ដល់សំណើមដល់ស្បែកបានល្អមានសារធាតុចិញ្ចឹមហើយនិង collagen ជួយបន្តឹងស្បែកទៀតលេមួយប្រភេទនេះសម្រាប់អ្នកតងន់ម៉ាក់ម៉ាក់ដែលមាន baby ក៏អាចប្រើបានដែរអាចមើលសាច់លេគេបានណាឡងរាវហ្មងដាក់លើស្បែកទៅគឺដូចអត់លាបចឹងប៉ុន្តែគឺផ្ដល់សំណើមដល់ស្បែកបានល្អមែនតើអញ្ចឹងសម្រាប់អ្នកដែលគាត់មានស្បែកស្ងួតមិនថាជាកូនក្មេងឬមនុស្សធំមនុស្សចាស់អីអាចប្រើបានគ្រប់ផលិតផលថែខ្លួនមិនថាជា scrub សាប៊ូឬលេបងបងអាចរកទិញបាននៅហាងលក្ខរិយាទាំងពីរសាខាអ្នកតងទិញឬក៏សួរព័ត៌មានអីបន្ថែមតាម Facebook Page ក៏បាន Instagram TikTok ឬ Telegram ក៏បានដែរសម្រាប់បងបងដែលនៅជិតទីតាំងហាងយើងក៏អាចមកផ្ទាល់បានដែរយើងមានពីរសាខាបងបងសាខាទី1នៅក្នុងបរិយាពេញហួតបឹងស្នោសាខាទី2នៅម្ដុំបឹងកេងកអាចចូល Google Map ដាក់ថាលក្ខរិយា Shop មកក៏បានដែរវាចេញមកទាំងពីរសាខាហ្មងបងបង។